ខ្ញុំឈឺចង្កេះវាឈឺចាក់មកជើងខាងឆ្វេងហើយបាទជើងខ្ញុំក្រហាយខ្លាំងណាស់បង ជើងចង្កេះប្រហែលជាខ្ទង់រយៈពេល1ខែឥឡូវវាចាក់ដល់ជើងសងខាង ស្តីអ្នកទាំងអស់គ្នា ចំពោះរោគសញ្ញាទាំងអស់ខាងលើ វាតែងតែមានមូលហេតុរបស់វា អាចបណ្ដាលមកពីជំងឺផ្សេងផ្សេងៗជាច្រើន ទី1អាចបណ្ដាលមកពីជំងឺដែលតាក់ទងទៅនឹងបញ្ហាសាច់ដុំឆ្អឹងកង់ចង្កេះហ្នឹងទី2អាចបណ្ដាលមកពីមានការលៀនទ្រនាប់ឆ្អឹងកង់ចង្កេះដែលយើងនិយាយថាលៀនឌីសហ្នឹង ទី3អាចមកពីបញ្ហាប៉ះទង្គិចទៅលើឆ្អឹងកងចង្កេះអាចពីមុនមកឬក៏ទឹមថ្មីថ្មីហ្នឹងទី3អាចដោយសារតែមានការបង្ករោគដោយមេរោគរបេងឬក៏មេរោគផ្សេងដែលធ្វើឲ្យវាស៊ីទៅលើឆ្អឹងកងខ្នងនិងកងចង្កេះហ្នឹងទី5ដោយសារតែមានដុំសាច់ដែលវាស៊ីទៅលើ ឆ្អឹងកងចង្កេះជំងឺខាងលើដែលខ្ញុំបានលើកឡើងហ្នឹងការព្យាបាលគឺខុសៗគ្នាអញ្ចឹងបើសិនបើអ្នកទាំងអស់គ្នាមានបញ្ហាឈឺចង្កេះក្តៅក្រហាយឈឺចង្កេះឈឺចាក់មកជើងមកខាង ក្តៅក្រហាយបាតជើងឈឺចង្កេះឈឺចាក់មកជើងទាំងសងខាង ស្ពឹកត្រឹមកផ្លូវទៅខាងក្រោមគួរតែពិគ្រោះយោបល់ជាមួយនឹងគ្រូពេទ្យជំនាញឯកទេសខាងខួរក្បាលនិងឆ្អឹងខ្នង ដើម្បីរករោគវិនិច្ឆ័យបានច្បាស់លាស់។